សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតូនជាមួយនឹង Sweep tool Sweep tool គឺជា tool មួយប្រើដើម្បីធ្វើការបង្កើត object ជាលក្ខណៈ 3D ដែរក៏ប៉ុន្តែវាត្រូវការមាន guideline អាចជាបន្ទាត់ឬក៏ជាខ្សែកោងជាខ្ញុំចូលទៅកន្លែងប្លង់ front click ទៅលើ view cube កន្លែងមុខ front នេះហើយខ្ញុំចូលទៅបង្កើត sketch មួយជា rectangle ជាចតុកោណកែងទាញវាមកយើងកំណត់វា10 ដុំជាការ៉េក៏បានយើងคลิกវាមួយមកដើម្បីផ្ដាច់ចេញហើយចុច axis sketching ហើយយើង click ទៅលើប្លង់ top គេបន្តមកទៀតខ្ញុំបង្កើត guideline ជាបន្ទាត់កោងចុចខ្ញុំចូលទៅ sketch ហើយខ្ញុំ click ទៅលើ spline ខ្ញុំបង្កើតខ្សែកោងមួយអូខេហើយយើងធ្វើឲ្យវាមកចំកន្លែងនេះតែម្ដងនេះចំមកចំណុចកណ្ដាល click វា2ដងដើម្បីធ្វើការផ្ដាច់ចេញបន្តមកទៀតយើងចុច axis sketching ហើយយើង click ទៅលើបន្ទាត់ guideline ហ្នឹងហើយយើងធ្វើការកែសម្រួលវាហើយយើង move វាមកខាងបន្តិចមកហើយ click អានេះសារ៉េវាបន្តិចអូខេបានចុះបន្តមកទៀតយើង click axis sketching ចូលទៅកន្លែងនេះហើយយើង click យកពាក្យថា default view អញ្ចឹងយើងចូលទៅ tool ហើយយើង click យកពាក្យថា sweep យើង select ទៅលើ sketch ដែលជាប្លង់ budget នេះបន្តមកទៀតយើង click នេះហើយយើង click ទៅលើ guideline ជាបន្ទាត់កោងនេះអញ្ចឹងយើង click លើវាមកអញ្ចឹងយើងចុចពាក្យ done អញ្ចឹងយើងបានបង្កើត object ដោយប្រើ sketch មួយហើយនឹង guideline មួយแล้วខ្ញុំលុបចេញខ្ញុំចូលទៅ click ទៅលើ layer ចុច control A ចុច delete ហើយខ្ញុំចូលទៅបង្កើតម្ដងទៀតឥឡូវខ្ញុំបង្កើតជា sketch ជារង្វង់ម្ដងខ្ញុំ click ទៅលើកន្លែងនេះយកពាក្យថា default view ហើយខ្ញុំ click ទៅលើ front ខ្ញុំដាក់រង្វង់មួយ click ទៅលើ sketch ហើយខ្ញុំ click ទៅលើ cycleខ្ញុំកែវាម្ដងទៀត click ទៅលើរង្វង់ហើយខ្ញុំធ្វើការពង្រីកវាធំឥឡូវខ្ញុំដាក់វា20ចុច axis sketching ហើយយើង click ទៅលើប្លង់ top បន្តមកទៀតខ្ញុំបង្កើត guideline អញ្ចឹងខ្ញុំបង្កើតបន្ទាត់ម្ដងខ្ញុំ click ទៅលើ sketch click ទៅលើ line ខ្ញុំបង្កើត guideline កន្លែងនេះ click 2ដងដើម្បីធ្វើការផ្ដាច់ចេញហើយ click ទៅលើ view ហើយយកពាក្យថា default view បន្តមកទៀតយើងចូលទៅ tool ហើយយើង click ទៅលើ sweep click ទៅលើរង្វង់ click នេះហើយ click ទៅលើបន្ទាត់ត្រង់ហ្នឹងអូខេអញ្ចឹងយើងបានបង្កើត object មួយដោយប្រើប្រាស់ sketch budget ហើយនឹង guideline បន្ទាត់នាំផ្លូវអញ្ចឹងសូមអរគុណសូមជម្រាបលា